តាមពីប្រកាសសាលទី11ខែកុម្ភៈពុនជាមិនធម្មតាឡើយអង្គញាដល់ល្បីឈ្មោះមួយរូបនៅស្រុកខ្មែរបានអនុញ្ញាតឲ្យកីឡាករគុណខ្មែរដែលកំពុងតែល្បីខ្លាំងប្រដាល់គេនៅក្នុងស្រុកគឺលោកធឿនចារាបានឡើងជាហេលីកອບទ័រដល់ប្រណិតលំដាប់ថ្នាក់ដឹកនាំកំពូលដើម្បីធ្វើដំណើរឆ្ពោះទៅចូលរូបមហាព្រឹត្តិការណ៍ប្រដាល់ធំដ៏អស្ចារ្យនៅខេត្តស្វាយរៀង តាមរយៈរូបថតនេះគឺអ្នកឧកញ៉ាលេងមៀងជាសហសថាបនិកក្រុមហ៊ុនជីបម៉ុងដែលស្ដោបក្តាប់ចំនួនពហុវិស័យនៅស្រុកខ្មែររួមជាមួយនឹងកីឡាករធឿនធារ៉ានិងពិធីករចំនួន2នាក់បានធ្វើដំណើររួមគ្នាទៅចូលរួមមហាព្រឹត្តិការណ៍ World ប្រដាល់គុណខ្មែរប្រចាំប្រទេសដែលលោកធឿនធារ៉ានឹងត្រូវប្រកួតដណ្ដើមខ្សែក្រវ៉ាត់គុណខ្មែរពិភពលោកជាមួយនឹងកីឡាករប្រេស៊ីលគឺលោកធីអាហ្គោ អ្នកឧកញ៉ាលៀងមេងក៏ជាប្រធានអគ្គនាយកក្រុមហ៊ុនខ្មែរបេវរីជីបានមានប្រសាសន៍ថាមូលហេតុដែលខ្ញុំអញ្ជើញលោកធឿនធារ៉ានិងពិធីករជិះហេលីកອບទ័រដល់ប្រណិតរបស់ក្រុមហ៊ុនជីបម៉ុងគឺដើម្បីបង្ហាញពីស្មារតីគាំទ្រនិងលើកស្ទួយវិស័យគុណខ្មែរពិសេសលើកទឹកចិត្តដល់កីឡាករដែលប្រឹងប្រែងនាំយកកិត្តិយសជូនជាតិមាតុភូមិ លោកធឿនធារ៉ាដែលជាកីឡាករគុណខ្មែរកំពុងមានប្រជាប្រិយភាពខ្លាំងបានបង្ហាញអារម្មណ៍រំភើបរីករាយជាខ្លាំងដែលបានទទួលយកបទពិសោធន៍ថ្មីដ៏អស្ចារ្យដែលខ្លួនមិនធ្លាប់មានពីមុនមកអ្នកលេងផ្លែកែងធឿនធារ៉ាក៏បានថ្លែងអំណរគុណដល់ក្រុមហ៊ុនជីបម៉ុងដែលបានចូលរួមលើកស្ទួយវិស័យប្រដាល់គុណខ្មែរឲ្យកាន់តែល្បីល្បាញលើឆាកអន្តរជាតិតាមរយៈការនាំយកមហាព្រឹត្តិការណ៍ធំៗជាហូហែ